កបោពុះធំមែនទេចង់បានរៀនស្អាតចង់បានកបោពុះរៀបស្មៅមែនអត់ចូលមកមើលនៅអ ઠવા បတ်នេះដែលនាំមកជូនដោយនាងខ្ញុំអាវិនទ័រអอฟឡាញបៃមូលីថ្ងៃនេះនាងខ្ញុំនាំមកជូននៅអ ઠવા បတ်មួយដែលມັນសੌបញ៉ាំច្រើនហើយក៏មិនចាំបាត់ចំណាយលុយច្រើនតែបងប្អូនទាំងអស់គ្នានៅទទួលបានរៀបស្មៅដោយពីសាទឹកផ្លែឈើបីមុខរៀបស្អាតកបោពុះរៀបស្មៅដោយមិនចំណាយថវិកាច្រើនដោយទឹកផ្លែឈើបីមុខ Flat stomach body slim without spending a lot money which kind of fruit juice for english information please check of my description below okay ឥឡូវយើងនាំគ្នាតើមើលនៅវីដេអូខាងក្រោមដើម្បីឲ្យដឹងថាតើទឹកផ្លែឈើ៣មុខនោះមានទឹកផ្លែឈើអ្វីខ្លះយើងដឹងថាបញ្ហាក្បាលពោះឬក៏អ្នកដែរមានបញ្ហាដកក្បាលពោះក្បាលពោះធុំហៀសត្វខ្លាញ់ឬក៏រាងកាយរបស់យើងអត់សូវស្អាតធុំដៃធុំជើងធុំក្លើអីចឹងណាព្រោះអីវាធ្វើឲ្យយើង slip អីទៅក៏មិនស្អាតហើយវាធ្វើឲ្យយើងនឹង ជាខ្លាច់រៀងរៀងអៀនខ្លះជាមួយនឹងការទៅចិត្តអ្នកតន្ត្រីដែលស្អាតតារៀងរបស់យើងអត់សូវស្អាតហើយអ្នកខ្លះទៀតក៏គាត់បានជ្រើសរើសក្នុងការលាតឆ្នាំសម្រោខ្លាញ់ក្បាលពោះរកត់លេបឆ្នាំសម្រោនៅកន្លែងដែលធាត់អីយ៉ាងចឹងណាតែឆ្នាំសម្រោហ្នឹងគឺមួយចំនួនគឺមានបញ្ហាប៉ះពាល់ដល់សុខភាពយើងតែថ្ងៃមុខហើយអ្នកខ្លះទៀតក៏ជ្រើសរើសនៅវិធីធម្មជាតិធម្មជាតិដូចជាការថែតំការហាត់ប្រានរបបអាហារហើយអ្នកខ្លះទៅក៏ អត់សូវបារម្ភរឿងបញ្ហានឹងដែរព្រោះអីដែលគាត់ធ្វើលំហាត់ប្រានត្រឹមត្រូវប៉ុន្តែនៅថ្ងៃនេះអ្នកខ្ញុំបានលើកយកនៅទឹកផ្លែឈើ3មុខដែលដើរតួសំខាន់ក្នុងការជួយឲ្យកបោពស់យើងរៀបស្មៅហើយស្រោចស្អាតដោយអ្វីដែលមិត្តនៃរីរបស់យើងផងប្រាថ្នាឲ្យมันចាំបាច់ចំណាយពេលវេលាច្រើនក៏มันបាច់ចំណាយថវិកាច្រើនផងដែរអូខេឥឡូវយើងចូលមើលតើមានអ្វីខ្លះទី1នោះគឺទឹកឥលឹកខ្លែឥលឹកมันត្រឹមតែមានរសជាតិឆ្ងាញ់ប៉ុណ្ណោះទេអ្វីដែលពិសេសនោះគឺយើងអាចកិនយកទឹករបស់វា ថាក់ស្រោះៗដើម្បីកាត់បន្ថយកាឡូរីកម្ចាស់កំដៅក្នុងរាងកាយហើយអ្វីដែលពិសេសមួយទៀតនោះគឺធ្វើឲ្យកបាពោះរៀបស្មើផងដែរគឺផ្លែអាលឹកគឺងាយស្រួលរោគតឹងមែនតើនៃគ្រុបទីផ្សាទាំងអស់ហើយតម្លៃវិញក៏ធូរថ្លៃគឺអត់សូវថ្លៃនោះទេហើយដូចនេះគឺយើងមិនចាំបាច់ចំណាយថវិកាច្រើនហើយក៏មិនចាំបាច់ចំណាយនៅពេលវេលាច្រើនផងដែរគឺយើងអាចយកទឹកអាលឹកយកមកញ៉ាំជារៀងរាល់ថ្ងៃដើម្បីជួយកាត់បន្ថយកំដៅក្នុងរាងកាយរបស់យើងហើយជួយឲ្យកបាពោះរបស់យើងរៀបស្មើផងដែរ ទឹកផ្លែឈើទី2នោះគឺទឹកម្នាស់ក្នុងផ្លែម្នាស់សម្បូរតៅជីវជាតិសំខាន់ៗជាច្រើនពិសេសផលប្រយោជន៍ចំពោះសម្រស់តែម្ដងម្នាស់មានប្រូតេអ៊ីនម្យ៉ាងដែលចូលទៅជួយស្រោចដល់ប្រព័ន្ធរំលាយអាហារហើយក៏ជួយកាត់បន្ថយជាតិខ្លាញ់បានយ៉ាងល្អ អ្នកអាចត្រងយកទៅទឹកឬក៏កិនលាយជាមួយសាច់ម្ណោះឲ្យថប់បញ្ចូលគ្នាតែម្ដងក៏បានឬក៏បងប្អូនអាចផឹកយកទៅទឹកម្ណោះសត្វក៏បានដែរហើយម្ណោះគឺងាយស្រួលរកតិញមែនតែនហើយតម្លៃនោះក៏ធូរថ្លៃផងដែរនៅគ្រប់ទីផ្សារទាំងអស់ ផ្លែឈើទី3នេះគឺទឹកបឺឬក៏អាចហៅថាផ្លែអាវកាដូនៅក្នុងផ្លែបឺគ្មានជាតិស្ករធ្វើឲ្យធាត់ដោយផ្លែឈើដីទៀតទេវាមានប្រយោជន៍ច្រើនរាប់អស់ចំពោះរាងកាយនិងជួយកាត់បន្ថយជាតិខ្លាញ់អាក្រក់នៅក្នុងខ្លួនរបស់យើងពិសេសត្រង់ផ្នែកក្បាលពោះតែម្ដងគួរគិនបឺស្រស់ដែលពុំបាច់ដាក់បន្ថែមស្ករឬទៅដល់គោស្រស់ទេបើយើងមិនចង់ឲ្យឡើងគីឡូលើដើមគឺយើងអាចញ៉ាំបានណា ទឹកបឺនឹងសតតែម្ដងគឺប�ាច់បន្ថែមតដកគោឬក៏ស្ករឬក៏ជាតិផ្អែមអីនោះទេហើយផ្លែបឺនឹងគឺងាយស្រួលរកតេញមែនតែនហើយមាននៅគ្រប់ទីផ្សារទាំងអស់ផងដែរគេយើងមិនចាំបាច់ចំណាយថាវិការច្រើននឹងពេលវេលាច្រើនដូចគ្នាគឺក្រនតែវិសានៅទឹកផ្លែឈើងាយងាយនឹងតែប៉ុណ្ណោះ សម្រាប់បងប្អូនដែលគាត់រវល់ដែលគាត់រវល់អត់មានពេលវេលាសម្រាប់ការធ្វើទឹកកឡុកខ្លួនឯងឬក៏អត់មានម៉ាស៊ីនកឡុកផ្លាយឈើនៅតាមគេហដ្ឋានអីអញ្ចឹងបងប្អូនអាចទៅរកទិញបាននៅកន្លែងគេកឡុកទឹកផ្លាយឈើស្រាប់ស្រាប់ប៉ុន្តែអ្វីដែលសំខាន់ត្រូវបច្ច័យប្រាប់គេថាមិនមិនបាច់ដាក់ស្គរឬក៏ចិត្តទៅដល់គោខាប់ទៅដល់គោស្រស់អីនោះទេព្រោះអាចទៀតអស់ហ្នឹងវាធ្វើឲ្យយើងឡាងកឡោដល់មិនដឹងខ្លួនប៉ុន្តែបងប្អូនទាំងអស់គ្នាអាចជ្រើសក្នុងចំណោម៣មុខហ្នឹង បីមុខក្នុងទឹកផ្លៃឈើទាំង3ហ្នឹងគឺអាចរើសយកមកមុខណាស់ឲ្យបងប្អូនពេញចិត្តយកមកញ៉ាំជារៀងរាល់ថ្ងៃដើម្បីជួយដល់សម្ប្រោះរបស់យើងជាពិសេសគឺកបាពួររបស់យើងរៀបស្មារតីតែម្ដងហើយមិនចំណាយថវិកាច្រើនក៏មិនបាច់កំណាយពេលវេលាច្រើនផងដែរដោយដោយបាននាំជូននៅអត្ថបទខាងលើក៏ដូចជាវីដេអូដែលបានរៀបរាប់អំពីទឹកផ្លៃឈើ3មុខនេះរួចមកជូនសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងទទួលបាននៅអត្ថប្រយោជន៍យ៉ាងច្រើនពីវីដេអូរបស់នាងខ្ញុំនៅថ្ងៃនេះផងដែរ នាងខ្ញុំ Avenger of Life by Molly សូមអរគុណសម្រាប់ការតាមដានទេសនានៅរាល់វីដេអូរបស់នាងខ្ញុំសូមអរគុណសម្រាប់បងប្អូនទាំងអស់គ្នាដែលបានជួយចុច like comment ក៏ដូចជា subscribe សូមបងប្អូន complect ចុចសញ្ញាគណ្ណឹងដើម្បីទទួលបាននូវវីដេអូថ្មីៗជារៀងរាល់ថ្ងៃស្ដីអំពីសុខភាពនិងសម្រម្យដែលនាំមកជូនដល់នាងខ្ញុំផ្ទាល់តែម្ដងរៀងរាល់ម៉ោង9ព្រឹកសូមអរគុណចាស់ជួបនាងខ្ញុំនៅវីដេអូក្រោយៗទៀត